បាទសូមជម្រាបសួរបងប្អូនបាទពេលនេះខ្ញុំនឹងនាំបងប្អូនទៅមើលទីតាំងផ្ទះលំហែមួយកន្លែងបាទដែលដាក់លក់បាទទីតាំងផ្ទះលំហែនេះគឺនៅជិតនឹងជើងភ្នំតំបន់ទេសចរសួនសត្វបោកញ៉ាមុងរទ្ធីនៅកំពង់ស្ពឺបងប្អូនបាទហើយទីតាំងផ្ទះលំហែនេះគឺនៅគៀកនឹងជើងភ្នំដែរបាទពីជើងភ្នំទៅផ្ទះលំហែហ្នឹងប្រហែលជា60 70ម៉ែត្រទេទៅនឹងបាទបាទអញ្ចឹងនៅខាងមុខមានខ្នល់គ្រួក្រហមខ្នល់ធំដែរហើយយើងចុះចូលទៅក្នុងតិចទៅបាទចូលទៅដល់ទីតាំងផ្ទះលំហែហ្នឹងហើយបាទហើយទីតាំងផ្ទះលំហែនេះគឺមានផ្ទៃទំហំណាទំហំដី10គុណនឹង26បាទបងប្អូនមើលឃើញនោះទីតាំងផ្ទះលំហែនេះចិត្តនឹងភ្នំនឹងតែម្ដងបាទមើលទៅស្អាតទេសភាពបាទបាទនេះបាទនេះគឺផ្ទះលំហែហ្នឹងបាទហើយមានដីមានទំហំ10គុណនឹង26បាទហើយនៅក្នុងផ្ទះគាត់មានជាគ្រឿងសង្ហារឹមមានផ្ទះមានដាំដើមឈើហូបផ្លែលម្អមួយចំនួនបាទមានដើមផ្កាដើមអីចឹងណាបាទបាទបងប្អូនមើលឃើញស្រាប់ក្នុងវីដេអូនេះបាទបាទហើយនៅជានឹងជើងភ្នំបាទបងប្អូនដែលចង់ចាប់អារម្មណ៍ចង់បានផ្ទះនេះទុកនៅពេលដែលថ្ងៃសៅរ៍ថ្ងៃអាទិត្យអីចង់មកគេងសម្រាប់លេងបានបងប្អូនបាទគឺមានចម្ងាយពីភ្នំពេញ60គីឡូបាទជិះតែ1ម៉ោងដល់ហើយបាទហើយនេះគាត់លក់ផ្ទះមួយហើយថែមដីក្បាល6គុណ25បាទបានដី1ឡូទៀតបាទបាទអញ្ចឹងពិសេសបាទហើយតម្លៃពិសេសអាស្រ័យលើបងប្អូនទៅមើលហើយចរចាតម្លៃប៉ុន្តែដឹងតម្លៃពិសេសតែម្ដងបាទតម្លៃល្អបាទតម្លៃល្អមែនតើអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍ប្រភេទជាលក្ខណៈផ្ទះលំហែបាទហើយមានថែមដី1ឡូទៀតអាចដាំដំណាំដាំដើមឈើបានបាទអញ្ចឹងបងប្អូនអាចអញ្ជើញមកមើលបានបាទទីតាំងដីលំហែនេះបាទហើយដឹងថាលក់តម្លៃធូរថ្លៃបាទតម្លៃឡៃឡុងឡៃឡុងបាទអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍អាចចេញទៅមើលបានដែលតាក់ទងតាមលេខទូរស័ព្ទរបស់ខ្ញុំបាទ